OK អញ្ចឹងថ្ងៃនេះយើងចាប់ផ្ដើមលាងសម្អាត Bridgestone របស់យើង OK អញ្ចឹងអ្នកនរគ្នាកន្លែងដែលយើងធ្វើហើយគឺវាអត់កាន់ទឹកទេណាអ្នកនរគ្នាឃើញទេវាអត់កាន់ទឹកទេណាគឺបែបហ្នឹងអ្នកនរគ្នានេះឃើញទេឃើញឃើញគ្រាប់ទឹកប៉ុណ្ណាណីអ្នកនរគ្នាគឺអត់កាន់ទឹកទេតែយើងធ្វើស្អាតគឺបែបហ្នឹងនេះគឺយើងប៉ូលាខាត់សម្អាតឲ្យភ្លឺរលោងអត់កាន់ទឹកទេអ្នកនរគ្នានេះបាញ់ទេអ្នកនរគ្នាគឺអត់កាន់ទឹកទេគឺបែបហ្នឹងតែម្ដងណាចេញញ៉ាញ់ចឹងប្រព័ន្ធហ្វ្រាំងហ្នឹងគឺយើងប៉ូលាសម្អាតទាំងអស់គឺអ្នកនរឃើញដំណក់ទឹកគ្រាប់គ្រាប់ឯង OK ចឹងវីដេអូមានតែប៉ុណ្្នឹងរួចរាល់ស្អែកយើងផ្ញើឲ្យភ្ញៀវស្អាតណា។